Booyah! សូមស្វាគមន៍សាជាថ្មីបាទមកកាន់ការសិក្សានៅ Python Programming Language អញ្ចឹងនៅក្នុងវគ្គនេះបាទគឺ recharacterize ទៅដែរក៏ប៉ុន្តែខ្ញុំនឹងធ្វើការលើកយកនៅ sub យកមកចែកជូននឹងមេរៀនបងប្អូនអរគ្នាអញ្ចឹង sub នេះផងដែរបាទគឺវាមិនខុសពី split ប្រហែលទេក៏ប៉ុន្តែ sub នេះគឺមានន័យថារាល់ពេលដែលយើង split គឺយើងអាចយើងវាអាចយកនៅ which is character មួយបាទយកទៅដាក់ទៅលើ white space ដែលយើងព្យាយាមសាប់ហ្នឹងយើងអាចយក character ផ្សេងបាទយកទៅជំនួសបាទ white space ដែលយើងចង់ which is យើងចង់ split ហ្នឹងជាឧទាហរណ៍បាទកន្លែងនេះយើង import ខ្ញុំនិយាយថា import read scroll ជាមួយខាងក្រោមខ្ញុំបង្កើតនៅ string មួយដោយនិយាយថាខ្ញុំនិយាយដដែលទៀតទេបាទកន្លែងនេះនិយាយទៅ I am a teacher អូខេហើយខ្ញុំនឹងបង្កើតនៅ variable មួយ serial មកកាន់ regex.sub បាទហើយនៅក្នុង sub នេះផងដែរបាទគឺវាមាន4ទៅ5 6 argument បាទតែ argument 4បាទដែលសំខាន់បាទក្នុង function sub នេះនិយាយរំទៅ function ទី1 represent អំពីwhich is space white space ដែលយើងត្រូវចាប់ផ្ដើមអញ្ចឹងឲ្យ white space ដែលយើងត្រូវចាប់ផ្ដើមគឺបងប្អូនដឹងហើយគឺ which is backslash s ហើយ which is character ដែលយើងចង់ replace បាទជាមួយនឹង white space របស់យើងអញ្ចឹង character ដែលយើងចង់ replace គឺខ្ញុំចង់ឲ្យវា replace ជាមួយនឹងពាក្យថាខ្មែរខ្ញុំចង់ឲ្យវា replace នៅពាក្យថាខ្មែរចូលទៅកាន់ white space ហ្នឹងហើយ which is string ដែលយើងត្រូវយកមកប្រើគឺ which is going to be string.txt នេះអូខេ perfect ឥឡូវនេះគឺបើសិនខ្ញុំ print out នៅ var នេះឥឡូវបាទ roll white space ទាំងអស់ roll white space ដែលនៅក្នុង I am a teacher នេះវានឹងធ្វើការ replace បាទពី white space នេះមកកាន់ពាក្យថាខ្មែរនេះបាទហ្នឹងអញ្ចឹងអូខេអត់មានអីពិបាកទេបងប្អូនអរគ្នាបាទ this ចុចអូខេបើសិនខ្ញុំ execute នៅ file ឡើងគេថានិយាយថា I ខ្មែរ am ខ្មែរខ្មែរ teacher បាទនោះហើយឥឡូវខ្ញុំដោយសារខ្ញុំនិយាយថាខ្មែរចុះខ្ញុំលុបខ្មែរចុះខ្ញុំដាក់ចេះខ្ញុំដាក់000ហើយយើងវែងតិចខ្ញុំ press play ម្ដងទៀតគេថា I 000 am 000 a 000 teacher នោះហើយបាទអញ្ចឹងមានន័យថាវាដូចមានន័យថាកន្លែងវាមានន័យថាវាធ្វើការ replace រាល់ white space ទាំងអស់ដែលនៅក្នុង string របស់យើងនេះជំនួសដោយ which is condition ដែលយើង add បន្ថែមឡើងនេះបាទអានឹងអញ្ចឹងនៅក្នុង regex.sub ហ្នឹងវា replace ហ្នឹងអញ្ចឹងវាអាចថាស្រួលនឹង C# បាទព្រោះថា C# វាអាចថាពិបាកជាងបើ C# វាអាចធ្វើកើតបងប្អូនអរគ្នាក៏ប៉ុន្តែវានិយាយ C# វាស្មុកទៅសេច្រើននឹង Python និយាយចំទៅវាមើលតែប៉ុណ្្នឹងបងប្អូនអរគ្នា Python តែប៉ុណ្្នឹងតែមួយខ្សែប៉ុណ្្នឹងគឺធ្វើកើតប៉ុន្តែ C# គឺមិនមែនមួយខ្សែទេនោះហើយបាទវាច្រើននិយាយចំអូខេឥឡូវនេះខ្ញុំចង់បន្ថែមនៅ argument មួយទៀតបាទនៅខាងក្រោយនេះ so argument ខាងក្រោយនេះបាទ return ទៅកាន់ number which is វាដូចនៅក្នុងវគ្គចាស់ដែលយើងរៀន split ដែរគឺមានន័យថា which is going to be start y space position មានន័យថាចំណុច y space ដែលយើងចាប់ផ្ដើមអញ្ចឹងការដែលយើងចាប់ផ្ដើមគឺបើយើងអានភាសាអង់គ្លេសយើងចាប់ផ្ដើមពីខាងឆ្វេងដៃមកអញ្ចឹងបាទពីខាងឆ្វេងដៃមកអញ្ចឹង I am a teacher អញ្ចឹងមានន័យថាបើសិនជាខ្ញុំ set ទៅកាន់1អញ្ចឹង position ដែល which is វា add ជំនួសដោយពាក្យ000នេះគឺវា add តែ1ដបងឲ្យយើងតែមកនេះទេបាទអា1ទៀតអា2ទៀតនៅខាងក្រោយនេះគឺវាអត់ធ្វើទេវាធ្វើតែ1ឲ្យយើងតែមកនេះទេនឹងអញ្ចឹងបើសិនខ្ញុំ press play ឥឡូវគេនិយាយថា I 000 am a teacher បាទអា white space 2ខាងក្រោយនេះវាធ្វើទេបាទអូខេហើយបើសិនជាខ្ញុំ set វាទៅកាន់2បាទវាធ្វើ2តា I am តែមិនទេ
បន្ទាប់ពី a teacher នេះគឺអត់មានទេគឺថា perfect ឬក៏ខ្ញុំធ្វើ3ក៏បានទៅតាមហ្នឹងពី white space វាមាន3មែនអញ្ចឹងខ្ញុំធ្វើជាងនេះគឺប្រកាសជាទាំងអស់មិនអញ្ចឹងបាទហើយបើសិនជាទាំងអស់ដដែលគឺយើងអត់មានចាំបាច់ប្រើ3ទេ3លុប3អញ្ចឹងបាទគឺវាដូចតែគ្នានិយាយចំទៅដូចគ្នាអូខេអញ្ចឹងអ្នកសារដែលបងប្អូនបានយល់អំពី sub នៅក្នុង episode នៅក្នុងវគ្គនេះនិយាយទៅវា replace បាននៅ string មួយឬក៏វា replace នៅ condition មួយបានចូលទៅកាន់ white space ដែលយើងមានបាទ array get.sum អញ្ចឹងនៅក្នុងវគ្គនេះគឺតែប៉ុណ្្នឹងហើយយើងបន្តទៀតបានក្នុងវគ្គក្រោយ